រអង្គមានស្រែមានស្រូវព្រោះកសិករតែបច្ចុប្បន្ននេះដូចមិនសូវបានផលល្អយប់ឡើងពីបាដេកព្រោះទូរែកឡើងភ្នែកសមួយពេល50គីឡូដាក់លើកខ្ញុំឃើញអ្នកខ្លាំងពេលហូបបាយដូចមិនប្រយ័ត្នធ្វើឲ្យខ្ចីធ្វើឲ្យដឹងខ្លួនឯងហើយមិនច្បាច់ខ្ញុំនិយាយបោះស្រាយធ្វើឲ្យខ្ញុំកិនឲ្យសែនសំណអ្នកខ្លះរស់ទាំងទៅដដោយសារតែអត់អង្គគ្មានបាយហូបក៏ព្រោះតែក្រខ្ញុំជាកវីស្រុកស្រែចេញមកខ្ញុំស្ដាប់ពាក្យម៉ែកូនកុំធ្វើដូចមានតែឯងត្រូវចាំថាមានខ្សែដែលចង់ជាប់នឹងខ្លែងទៅវាអាចហោះបានយូរអង្វែងធ្វើស្រែមិនស្រួលចង់បានស្រូវវាពិបាកពេលព្រឹកទឹកជួរដីពេលថ្ងៃរកឲ្យស្អាតរកស៊ីទៅព្រោះស្អែកឡើងត្រូវមកចាំចាប់ហាថ្ងៃហាក្តៅខ្លួនឡើងខ្មៅដូចថ្មព្រោះអង្គគឺសំខាន់តម្រូវការគ្រប់សម័យបើសិនមិនមានពេលសង្គ្រាមបានឆៃតែកសិករក៏មិនសូវបានកម្រៃចង់ឲ្យស្រូវឡើងតម្លៃដូចកាប់2008ខ្ញុំចេះតែគិតហើយនឹងគិតគិតដល់ពេលដែលទៅធ្វើសឹកសំខាន់គឺស្បៀងមិនឲ្យខ្វះមួយចំណិតដូចជាធ្វើស្រែនឹងទឹកសូមដល់គ្នាផ្ញើរលឹកខ្ញុំបានឃើញកាលពីខ្ញុំនៅក្មេងមានអ៊ំចាំម្នាក់គេងលើផ្លូវតែឯងជីវិតគាត់កំសត់ហត់ហើយលីសែងតែទទួលលទ្ធផលក្បត់ការប្រឹងប្រែងគាត់គ្មានសំបីបាយមួយពេលអ្នកខ្លះហូបបាយខ្ចីពេញកទេលខ្លះហូបមិនអស់ជះចូលទន្លេធ្វើនេះមានគិតដល់នេះអត់ទេខ្ញុំមានកម្លាំងដូចសាបាយអូជួយខ្ញុំមានកម្លាំងកាយអូមិនថាអ្នកមានឬអ្នកក្រសុទ្ធតែត្រូវការអង្គដើម្បីដាំធ្វើជាបាយអូទោះជាស្ដេចក៏ត្រូវការបាយអូធ្វើសពក៏គេត្រូវការបាយអូអាចធ្វើដំណើររាប់លានម៉ាយអូរៀបរាប់ពីប្រយោជន៍វែងឡាយខ្ញុំរៀបរាប់ឲ្យគេដឹងថានឹងថ្ងៃគឺជាបាយខ្ញុំជាអ្នកស្នេហ៍លោកស្នេហ៍ដនត្រីអ្នកខ្លះគេសួរថាខ្ញុំខំធ្វើអីព្រោះតែឥឡូវខ្ញុំនេះក្រក្រែតែខ្ញុំខំវាសម្រុកថ្ងៃមកអាចជាសេដ្ឋី I me come play for me I me បានមកជន់ឆាក់ទាំងរោក្រោយខ្លាចគេផ្ដាំពីជំពុកមួយដែលបានតែតទេតែខ្ញុំមានសមត្ថភាពជំនាញណាស់ខាង word play តែណែចង់ពិនិត្យជួយឲ្យចិត្តជួយឲ្យគៀកគ្រាន់តែឃើញភ្នែកឲ្យអ៊ូលឲ្យអារៀកឃើញតែស្បែកជើងវានាំគ្នាត្រូវព្រាតពេលដែលឃើញខ្ញុំចង់ไปឈឺក្បាលឡើងបាត់កៀកគ្រាន់តែលឺ flow ចុះឡើងចុះឡើងពណ៌បាបបិទវាឈឺចិត្តឈឺថ្លើមទីគេចាប់គ្រាវនឹងកាទៀវព្រឹកឡើងឆ្ងល់បាត់អូនតូចថ្ងៃនឹងអត់ឃើញសើមនេះដូចអួតប៉ុន្តែខ្ញុំអួតមែនទោះបីខ្ញុំស្រែប៉ុន្តែខ្ញុំរ៉េបអែមមាត់រៀងខលរអិលដូចជាមែនមុខរៀងឌឺឌឺជាអេអ្នកព្រៃវែងផ្សងព្រេងនិងភ្លេងនៅស្ទើរកំចង់មកប្រជែងរៀបរាប់ដូចឆ្ងាយបន្តិចមែនតោះបងមកវិញដើមកំណើរអង្គមានស្រែមានស្រូវព្រោះកសិករតែបច្ចុប្បន្ននេះដូចមិនសូវបានផលល្អ